ចាសួស្តីបងប្អូនថ្ងៃនេះវិលមកជួបនាងខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំបានមកធ្វើបង្កងឆាធ្វើឆាបង្កងណាចាគ្រឿងផ្សំរបស់ខ្ញុំមានបង្កងចំនួន5បង្កងណាចំនួន5បង្កងចំនួនកន្លះគីឡូហើយបង្កងហ្នឹងខ្ញុំកាត់នេះកាត់ព្រុយស្អាតហើយហើយខាងលើនេះក៏ខ្ញុំយកថងវាចេញហើយដែរហើយកន្លែងមាត់វានេះនេះកន្លែងនេះវានេះបងប្អូននេះហ្នឹងរបៀបដូចថ្មិញបកងអញ្ចឹងណាឥឡូវខ្ញុំស្កើយកចេញអស់ហើយកន្លែងមាត់ហ្នឹងកន្លែងមាត់បកងហ្នឹងខ្ញុំមានទឹកត្រីមានម្សៅស៊ុបមានប្រេងខ្យងមានម្រេចម៉ដ្ឋមានស្ករត្នោតមានប្រេងឆាហើយនិងប៊ីចេងខ្ញុំមានស្លឹកខ្ទឹមជីវ៉ាន់ស៊ុយហើយនឹងខ្ទឹមសម្ដុំបងប្អូនចាឥឡូវខ្ញុំចាក់ប្រេងThank you.
ចាឥឡូវអម្រេចនឹងខ្ទឹមរបស់ខ្ញុំឈ្ងុយណាឥឡូវខ្ញុំដាក់ទឹកត្រីចូលអនេះម្សៅរ៉ូដេនេះពេញខ្ចងបងប្អូនអូស្ករថ្នោតយើងប៊ីចេងឥឡូវអើខ្ញុំដាក់ផ្កងចូលណាចាឥឡូវខ្ញុំថែមទឹកបន្តិចទេបងប្អូនចាឥឡូវអខ្ញុំឆាបកងឥឡូវអទឹករីងហើយបងប្អូនឥឡូវខ្ញុំភ្លក់មើលឥឡូវរសជាតិល្មមណាបងប្អូនឥឡូវខ្ញុំរោយស្លឹកខ្ទឹម
ុំក្លិនឡើងឈ្ងុយបងប្អូនឆាបកងចាឥឡូវឆាបង្កងរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយបងប្អូនហើយក៏ខ្ញុំបានពុះដាក់ចានដែរ